អ្នកណានាំបៃបុនគេក្រោយអំពីណាប៊ីវ៉ាហ្វាត់ក្រោយអំពីណាប៊ីវ៉ាហ្វាត់តាក្រុមណាគឺអលខវ៉ារីជពួកខវ៉ារីជហុមអវលុលហ្វីរ៉ុកខូរូជានអានិសុនណាហ៍វលជាម៉ាពួកទាំងនោះគឺមុនគេបងអស់ក្នុងចំណោមក្រុមទាំងឡាយដែលនាំអ៊ុមម៉ាត់អ៊ីស្លាមដែលនាំសាហាបាត់ណាប៊ីធ្វើឲ្យបែកបាក់គ្នានៅក្នុងសាសនាអ៊ីស្លាមមុនគេបងអស់ពួកខវ៉ារីជហើយពួកខវ៉ារីជសាហាបាត់ណាប៊ីក៏បានអ្នកខ្លះទៅសម្លាប់អ្នកខ្លះក៏ទៅជម្លៀសចេញពីទឹកដីអារ៉ាប់អ្នកខ្លះក៏បានទៅជម្លៀសចេញពីទឹកដីអារ៉ាប់ដោយសារអ្នកដែលនាំបញ្ហាធ្វើឲ្យសហបត្តិបែកបាក់គ្នាចាប់ដើមកើតជាពីរក្រុមគឺពួកខវ៉ារិចនេះឯងក្រោយមកនៅក្នុងក្រុមខវ៉ារិចហ្នឹងគឺចេញទៅពួកអីតោះគ្រួចខវ៉ារិចហត្តាហ្សហរ៉តអស៊ីអាមានក្រុមឈីអះមួយទៀតដើម្បីតទល់ជាមួយនឹងពួកខវ៉ារិចចេញមកចាប់ដើមចេញដឹកនាំដោយណាគេអាប់ឌុលឡោះប៊ីនអ៊ូបៃអាប់ឌុលឡោះអ៊ីប៊ីនសបាអលយាហ៊ូឌីមកពីនឹងដែរវិញអ្នកដែលខោចេញមកពួកឈីអះធ្វើជាគ្រប់ត្រួតក្រុមនៅក្នុងចំណោមក្រុមសាហាបាត់អាប៊ីហ្នឹងអាប់ឌុលឡោះប៊ីនសបាយ៉ាហ៊ូឌីពេលណាប៊ីស្លាប់ទៅពុតអានេះចាប់ដើមធ្វើច្រឡាចលអ៊ីស្លាមហ៎ហេចាប់ដើមធ្វើច្រឡាចលអ៊ីស្លាមគឺណាគេអ្នកដែលធ្វើច្រឡាចលបង្កឲ្យមាននឹងអាប់ឌុលឡោះប៊ីនសាបាអលយាហ៊ូឌីហួររ៉ៃយុលហ្វិតណាគឺក្បាលហាម៉ាមេហ្វិតណានៅសម័យហ្នឹងចាប់ដើមចេញមុនគេបងអស់គឺអាប់ឌុលឡោះប៊ីនសាបាចាប់ដើមចេញគេចាប់ដើមចាប់ដើមឯងចាប់ដើមបាយមកអាប់ឌុលឡោះអ៊ីប៊ីនសាបាហើយនៅសម័យចុងក្រោយនេះសម័យសាហាបាត់ដោយមានពួកចេញមកពួកខវ៉ារិចចេញមកពួកឈីអះហើយនៅអាខីរនៃសម័យសាហាបាត់មានមួយក្រុមចេញមកទៀតគឺពួកកដារីយ៉ាក្រោយពីសម័យសាហាបាត់សម័យតាប៊ីអ៊ីនចេញមកពួកកដារីយ៉ាមួយទៀតហើយផុតពីនឹងមកពួកកដរិយានេះពួកដែលអល់មុងគីរូណាប៊ីលកដរពួកដែលប្រឆាំងនឹងកដរអល់ឡោះតាអាឡាគឺវាថាមនុស្សនឹងធ្វើអ្វីអ្វីគឺមនុស្សអ្នកប្រព្រឹត្តទាំងអស់អត់គឺកដរកដរអល់ឡោះតាអាឡាទេហើយចេញពួកមកក្រុមមកទៀតពួកកដរិយាហើយបន្ទាប់មកនៅក្នុងនឹងអ្នកណាជាមេដែលនាំដឹកនាំឲ្យចេញពួកកតរិយានេះដែលប្រឆាំងនឹងខ្លះខ្លះអំពីស៊ីហ្វាត់អល់ឡោះតាឡានេះគឺឈ្មោះវាអលយ៉ាឌុបនីឌីរហាមវាជាកូនសិស្សរបស់យ៉ាអលយ៉ាមូប៊ីនសូហ្វានហើយបង្កើតក្នុងមជ្ឈមណ្ឌលអលយ៉ាមីយ៉ាមួយទៀតនេះមានខវ៉ារិចឈីអះកដរីយ៉ាយ៉ាមីយ៉ាចាប់ដើមចេញមកបន្តបន្តបន្តពីនឹងមានចេញមកទៀតហ៎ពួកក្រុមអលមូអ៊ូទាហ្ស៊ីឡាមូអ៊ូទាហ្ស៊ីឡាអ្នកណាអ្នកហ្នឹងវ៉ាស៊ីលប៊ីនអតមេមូអ៊ូទាហ្ស៊ីឡាវ៉ាស៊ីលប៊ីនអតវ៉ាអាមរ៊ុនអ៊ូបៃតនេះចេញមកគេចាប់ឡើងចេញហើយពូក្បាលម៉ាស៊ីនដំបងផុតចេញពីខវ៉ារិចហើយបន្ទាប់អ្នកណែដឹកនាំចេញក្នុងចំណោមនឹងទៀតជាអះចេញអំពីសត្រូវអ៊ីស្លាមម្ដែលអំពីចំណោមពួកយ៉ាហ៊ូឌីដែលវាមិនសុខចិត្តដែលវាមិនជឿតាំងពីណាប៊ីនៅរស់នោះរកកល់ល្បិចសម្លាប់ណាប៊ីគ្រប់បែបយ៉ាងហេតុអីបានអាប់ឌុលឡោះមួយអាប់ឌុលឡោះប៊ីនអ៊ូបៃប៊ីនសាលុលមួយទៀតដែលមុនអំពីណាប៊ីហ៊ីជរ៉ាមកទីក្រុងម៉ាឌីណាអាហ្លីម៉ាឌីណានឹងក្រុង
Krong nang taeng tang Abdullah nang chi me hai ban tuap mok no pe watamien nabi no tikang Madinah ke trou mo taeng tang nabi lu tang nabi slang nabi veng ba chang a chep ne al haqidin ai hak dau krahai chnai chnia ni chmuoy nang nabi chang ban rok sebab kum ajang ah dambei bomplang kolka nabi sallallahu alaihi wasallam doi ka lang sangkream badar ve chaing tau chmuoy nabi dal pekada phlau nom ne mo veng sangkream uhud tau chmuoy nabi dal pekada phlau mo veng dambei lebai thua nabi prachey tang pi nang mo pantae khre akha chmuoy nabi asan nabi mursal pi allah wahyi pi allah ve chang thoe allah taala ao jibril mo prab eh adhan at pi nabi tau at pi nabi tau chang hai ban nok knong thngai wafat nabi sallallahu alaihi wasallam nok knong khae nang 12 kaat khae ba awal ngai ismen ngai slap nabi ba amna khilaf ulama 12 kaat khae ba awal ngai ismen nok knong chnam slap nabi sallallahu alaihi wasallam doichna do pe nu sahabat nom ne jum rahod da aisyah jum nok betup abu bakar su chol nok betup su dal Aisyah awai tau tak thua mul had yum hai Aisyah mul had ai ban yum chdai nabi yang mai ruko anat nabi ruko yang mai ko tha khnyom yum ni man men dai sa sdai ruko yang na te ni ji qadar dan qadar Allah nabi tau bacap peska kam ba kot hai pantae dai khnyom yum khnyom sok dai ni dai sa tae wahu wahi tau bacap Quran tau bacap chup bacap hai chen kot a tha yul khlah khlah tha nang mien pratikah ai kat lang mato pi nabi islam nang mien awai kat lang eh ba chang phu ai sahabat nom ne yum sdai eh ne ka bat bang wahyu alquran dan nabi sallallahu alaihi wasallam ban bacap ko trou lei wafat to kroy ya chang ban tuap mok vi mien ko mu'tazilah hai no knong mu'tazilah nang mien mo tiet muoy tiet ha murji'ah ti khi mo tiet ah ne dal chaing mok nok khong sasna islam nok khong ugama islam jeung doch ne kaat mok krom khawarij khamsiah murjiah qadariyah yahmiyah mu'tazilah dal ulama dal nijei thum nok khong nih keu ke nijei tae khawarij syiah murjiah qadariyah nang yahmiyah dal lai mutit mu'tazilah vi nok khong muoy khnong chomnom 2 5 6 krom 2 khang leu dal pe chen chang krom chang umat islam chap dam ah ni tok kan khang ni ah ni tok kan khang nu hai le chap dam